Some group to sneak jun, like a pong tam dan to snap, poramin, page Facebook, plug, gong top chung cook, nung unkapir poramin like goes a cat and ah. Nick, could you poramin, pajam tonight, gong top chung cook, some group and chain to sneak jun, tam dan to snap, poramin some can, doi totter. មេបញ្ជាការតំបន់ប្រតិបត្តិការសក្រងកំពង់ធំនាំយកអំណោយអាដាមហ៊ុនម៉ាណែតផ្ដល់ជូនប្រជាពលរដ្ឋមួយគ្រួសារដែលរងគ្រោះដោយសារភ្លើងឆេះផ្ទះមានអគ្គីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋមួយក្នុងដែលធ្វើអំពីឈើប្រក់សាំងអាស៊ីដែលមានទំហំ 5 គុណនឹង 7ម៉ែត្រកាលពីវេលាម៉ោង 22:20នាទីថ្ងៃទី 20ខែកញ្ញាឆ្នាំ 2020កន្លងមកនេះនៅភូមិសំរិទ្ធឃុំឈើទាលស្រុកសណ្ដានខេត្តកំពង់ធំលោកលុតប៊ុនភេត
ដែលជាទូបានព័ត៌មាននេះនៅរាជធានីភ្នំពេញក្រុមហ៊ុនសាំសុងមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានដឹកនាំសហការីនាំយកអំណោយរបស់អាយដាមឧត្តមស្នេហ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកដែលជាអ្នកជការអាយដាមតែងតែឧបត្ថម្ភស្បៀងអាហារថវិកានិងសម្ភារៈផ្សេងៗជាច្រើនទៀតតាមរយៈមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំដើម្បីផ្ដល់ជូនប្រជាពលរដ
ដែលកំពុងតាមដានទស្សនាព័ត៌មានផេកហ្វេសប៊ុកផ្លូវការកងទ័ពជើងគោកដែលតំបន់ប្រតិបត្តិការសឹករងព្រះវិហារបានក្រើនរំលឹកដល់កងកម្លាំងត្រយោចិត្តទុកដាក់ការពារសន្តិសុខនិងត្រៀមជួយសង្គ្រោះប្រជាពលរដ្ឋជួបគ្រោះមហន្តរាយផ្សេងៗ ការថ្លែងបែបនេះរបស់មេបញ្ជាការតំបន់ប្រតិបត្តិការសឹករងព្រះវិហារគឺធ្វើឡើងនៅអំឡុងពេលនៃការត្រួតពិនិត្យប្រមូលផ្ដុំកម្លាំងប្រជុំជួរទ័ពប្រុងប្រៀបចុះជួយអន្តរាគមន៍ភ្លាមៗនិងសម្ភារៈសម្រាប់អន្តរាគមន៍ពេលជួបគ្រោះមហន្តរាយកើតឡើងជាយថាហេតុភ្លាមៗដោយប្រកាសណាមួយកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2020 ឧត្តមស្នេហ៍តូចច័ន្ទសុភ័ត្រាមានបញ្ជាការតំបន់ប្រតិបត្តិការសឹករងព្រះវិហារបានធ្វើការបញ្ជាក់ច្បាស់ថាក្នុងនាមជាកងទ័ពមានភារកិច្ចការពារជាតិនិងប្រជាជនត្រូវខិតខំធ្វើយ៉ាងណាជួយសង្គ្រោះប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាក្នុងករណីដែលពួកគាត់ជួបគ្រោះមហន្តរាយដោយយថាហេតុផ្សេងៗដូចជាខ្យល់ព្យុះខ្យល់កន្ត្រាក់ទឹកជំនន់ជាដើមឧត្តមស្នេហ៍តូចច័ន្ទសុភ័ត្រាបានបញ្ជាក់ថែមទៀតថា ជាស្ដែងនៅក្នុងពេលនេះទឹកភ្លៀងនៅតែបន្តធ្លាក់ជាប់ជាប្រចាំទឹកនៅតាមតំបន់មួយចំនួនកំពុងមានការកើនឡើងគួរឲ្យកត់សម្គាល់ដូច្នេះយើងត្រូវតែត្រៀមខ្លួនជាស្រេចដើម្បីចេញជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋនៅពេលជួបគ្រោះទឹកជំនន់កើតឡើងភ្លាមៗក្នុងភូមិសាស្ត្រខេត្តព្រះវិហារនិងតំបន់មួយចំនួនទៀតឧត្តមស្នេហ៍តូចច័ន្ទសុភ័ត្រាក៏បានថ្លែងការកោតសរសើរដល់នាយទាហានពលទាហាននៃតំបន់ប្រតិបត្តិការសឹករងព
ដែលកំពុងតាមដានទស្សនាព័ត៌មាន Page Facebook ផ្លូវការរបស់កងទ័ពជើងគោកនិងអង្គភាពដៃគូសហការទាំងអស់ជាទីគោរពព័ត៌មានប្រចាំថ្ងៃកងទ័ពជើងគោកបានមកដល់ទីបញ្ចប់នាងខ្ញុំអនុស្នេយត្រីនឹមកញ្ញាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនារបស់ទស្សនិកជននេះពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា